ថ្ងៃនេះក្នុងគោលដៅបន្តដោះស្រាយតម្រូវការរបស់ប្រជាពលរដ្ឋដែលខ្វះខាតដីពិតប្រាកដក៏ដូចជាការចូលរួមចំណែកនៅក្នុងការទប់ស្កាត់សកម្មភាពទន្ទ្រានដីរដ្ឋនៅក្នុងនាមរាជរដ្ឋាភិបាលខ្ញុំសូមជម្រាបជូនជនរួមជាតិនៅកម្មវិធីផ្ដល់ដីសម្បទានសង្គមកិច្ចថ្មីមួយទៀតដែលឲ្យឈ្មោះថាកម្មវិធីផ្ដល់ដីការពៀប្រៃដើម្បីរួមគ្នាអភិវឌ្ឍដោយចីរភាពសម្ដៅផ្ដល់ដីសម្បទានសង្គមកិច្ចជូនប្រជាពលរដ្ឋខ្មែរដែលខ្វះដីពិតប្រាកដនិងផ្ដល់ឱកាសជូនប្រជាពលរដ្ឋទាំងនោះបានចូលរួមជាមួយរាជរដ្ឋាភិបាលនៅក្នុងការការពារដីរដ្ឋនិងប្រៃឈើគោលគំនិតដោយសង្ខេបនៃកម្មវិធីនេះគឺយើងរៀបចំផ្ដល់ដីសម្បទានក្នុងក្របខ័ណ្ឌដីសម្បទានសង្គមកិច្ចជូនដល់ប្រជាពលរដ្ឋខ្មែរដែលខ្វះដីពិតប្រាកដហើយនឹងជួយរៀបចំការអភិវឌ្ឍនៅនឹងកន្លែងជួលពួកគាត់ដើម្បីលើកស្ទួយជីវភាពរបស់ប្រជាពលរដ្ឋហើយត្រឡប់មកវិញប្រជាពលរដ្ឋទាំងនោះនឹងជួយដល់រាជរដ្ឋាភិបាលនៅក្នុងការការពារទប់ស្កាត់ការកាប់បំផ្លាញព្រៃឈើនិងទន្ទ្រានដីរដ្ឋខុសច្បាប់នៅជុំវិញកន្លែងដែលពួកគាត់រស់នៅកិច្ចការងារនេះគឺយើងអាចរំលត់បញ្ហាពីរក្នុងពេលតែមួយទី1ប្រជាពលរដ្ឋដែលខ្វះខាតដីពិតប្រាកដបាទយើងនឹងរៀបចំយន្តការដើម្បីបង្កើនប្រសិទ្ធភាពនិងសន្ទុះនៅក្នុងការជួយដល់គាត់ឲ្យបានពេលវេលាតាមរយៈការរៀបចំយន្តការថ្នាក់ជាតិដែលនាយករដ្ឋមន្ត្រីធ្វើជាប្រធានហើយនឹងមានយន្តការលេខាធិការថាដើម្បីធ្វើកិច្ចការនេះដោយប្រសិទ្ធភាពធានានៅភាពត្រឹមត្រូវនិងសក្ដិភាពធ្វើយ៉ាងណាយើងធានាថាប្រជាពលរដ្ឋដែលអត់ដីពិតប្រាកដនឹងទទួលបានផលពេលជាមួយគ្នាគឺយើងប្រើប្រាស់នឹងការចូលរួមរបស់ប្រជាពលរដ្ឋតែនេះដើម្បីចូលរួមនៅក្នុងការការពារតំបន់ធម្មជាតិនិងដីរដ្ឋផ្សេងៗទៀតដែលគាត់តាំងទីលំនៅនៅទីនោះហើយការដៅចំណុចនៃការរៀបចំនៅកម្មវិធីនេះក៏បានគិតគូរទៅដល់តំបន់ទិសឦសានរបស់យើងនិងតំបន់មួយចំនួនទៀតដែលមានការចាំបាច់នៅក្នុងការការពារទុនទានធម្មជាតិក៏ដូចជាជំរុញការអភិវឌ្ឍប្រទេសរបស់យើងអញ្ចឹងតកតងទៅនឹងកិច្ចការងារនេះយើងនឹងចាប់ផ្ដើមរៀបចំគោលការណ៍អនុវត្តសង្ឃឹមថាអាចអនុវត្តបាននៅក្នុងដំណាក់ឆ្នាំ2024នេះ